ទូលព្រះបង្គំខ្ញុំបការណាខ្ញុំបាទប៉ែនប៉ូលីននៃទូរទស្សន៍អនឡាញផ្កាឈូកសូមថ្វាយបង្គំព្រះធេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈ សូមគោរពជម្រាបសួរប្រិយមិត្តអ្នកកំពុងទស្សនាទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រី បាទកម្មវិធីកសិករវៃឆ្លាតនៃទូរទស្សន៍អនឡាញផ្កាឈូកត្រូវបានបង្កើតឡើងក្នុងគោលបំណងដើម្បីផ្ដល់ជូននូវចំណេះដឹងជាមូលដ្ឋានដល់ប្រជាកសិករទាំងអស់គ្នា ในក្នុងថ្ងៃនេះពីកម្មវិធីកសិករវៃឆ្លាតបានលើកយកនៅរបៀបធ្វើជីកំប៉ុស្តទឹកយកមកបង្ហាញជូនប្រិយមិត្តទស្សនិកជនបានយល់ដឹងជាបន្តបាទចង់ដឹងថាតើរបៀបធ្វើជីកំប៉ុស្តទឹកត្រូវការវត្ថុធាតុដើមក៏ដូចជាបច្ចេកទេសក្នុងការធ្វើយ៉ាងណានោះក៏សូមគោរពអញ្ជើញប្រិយមិត្តទស្សនាដូចតទៅ ជីកំប៉ុស្តគឺជាលបាយរាវខាប់ផ្អាប់ដែលអាចប្រើប្រាស់ធ្វើជីឬផលិតឡើងសម្រាប់ថែទាំដំណាំដោយអាស្រ័យលើវត្ថុធាតុដើមដែលមានក្នុងជីនេះរុក្ខជាតិទាំងអស់ត្រូវការជីឬសារធាតុចិញ្ចឹមច្រើនមុខដើម្បីលូតលាស់និងមានផ្លែផ្កា ជីមានតួនាទីជួយបំពេញសារធាតុចិញ្ចឹមទៅតាមតម្រូវការរបស់រុក្ខជាតិជាក់ស្ដែងជីកំប៉ុស្តទឹកសម្បូរទៅដោយមីក្រូសរីរាង្គតូចៗដែលមានសារៈប្រយោជន៍ក្នុងការផ្ដល់ជីជាតិទឹកក្នុងដីហើយក៏ជួយជំរុញក្នុងការលូតលាស់របស់ដំណាំឲ្យបានល្អជាពិសេសជីកំប៉ុស្តទឹកនេះមានក្លិនខ្លាំងដែលអាចជួយបណ្ដេញសារល្អិតដែលមកបំផ្លាញរុក្ខជាតិកុំឲ្យមកជិតផងដែរ កំប៉ុស្តទឹកនេះគឺវាមានសារៈសំខាន់សម្រាប់តើលើបន្លែស្លឹកបាទបន្លែស្លឹកគឺសំខាន់មែនតើអញ្ចឹងសម្ភារៈសម្រាប់ការផលិតជីកំប៉ុស្តទឹកនេះគឺទី1មានពីងអញ្ចឹងពីងត្រូវការពីងគ្រប់ចិត្តធាតុផ្សំនៃការផលិតជីទី1គឺអាចបជាចំនួន10ទៅ15គីឡូបាទស្មើមួយកូន3តូចមួយមកហើយកន្ទ្រាំងខែតបាទហើយខ្ទង់3បេអញ្ចឹង3បេយើងស្មើនេះប្រហែលខ្ទង់13ដបគីឡូ អញ្ចឹងហើយខ្ទង់36អញ្ចឹងយើងយកវត្ថុធាតុទាំងពីរហ្នឹងយកមកដាក់នៅក្នុងពីងដាក់នៅក្នុងពីងទៅពេលយើងដាក់ក្នុងពីងហើយគឺយើងយកដុំថ្មសកត់វាទៅកុំឲ្យវានៅពេលយើងដាក់ទឹកទៅវាដែកឡើងលើអញ្ចឹងយើងសកត់វាហើយយើងដាក់ទឹកចូលបាទអញ្ចឹងយើងដាក់ទឹកចូលក្នុងពីងប្រហែលជា100ល៉ីត្រពីងហ្នឹងគឺមានចន្លោះ500ល៊ីត្រយើងដាក់ឲ្យគ្របឲ្យជិតទៅពេលដែលយើងដាក់ទឹកពេញគឺគ្របឲ្យជិតទុកវារយៈពេល15ថ្
មួយថ្ងៃកូនម្ដងរយៈពេល 2-3 នាទីទៅដើម្បីឲ្យជីនឹងឆាប់កើតអញ្ចឹងនៅពេល10ដល់រយៈពេល15ថ្ងៃជីនឹងកើតគឺយើងស្រង់កាកសំណល់ដែលមានអាចបជីវមិញហ្នឹងហើយនឹងកត្រាងខេតហ្នឹងយើងយកកាកសំណល់ហ្នឹងយកមកដាក់នៅគល់ឈើឬក៏គល់ឈើហូបផ្លែយើងបានបាទជាជីកំប៉ុស្តគោកដែរអញ្ចឹងយើងស្រង់ទឹកនឹងទុកបាននេះថាយើងផលិតនឹងជីនឹងកើតហើយយើងអាចយកមកប្រាស់ប្រាស់បានយើងយកវាដាក់ក្នុងកណ្ដុងឬក៏ក្នុងអីមូលទុកសម្រាប់ប្រើប្រាស់នៅលើបន្លែស្លឹកដែលយើងចង់ប្រើប្រាស់អញ្ចឹងរបៀបនៃការប្រើប្រាស់ជីគឺចំនួនជីនឹងទឹកជីមិញចំនួន1លីត្រទៅ2លីត្រយើងដាក់ជាមួយនឹងទឹកចំឡោះចន្លោះគឺ16ទៅ20លីត្រដាក់លាយបញ្ចូលគ្នាហើយយើងបាញ់ទៅលើដំណាំបន្លែដែលយើងដាំហ្នឹងរយៈពេល3ថ្ងៃទៅមួយសប្តាហ៍គឺយើងបាញ់ម្ដងដើម្បីធ្វើឲ្យដំណាំហ្នឹងគឺមានគុណភាពល្អបាទវាខៀវខ្ចីល្អហើយរសជាតិឆ្ងាញ់បាទសូមអរគុណច្រើនព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈប្រិមត្តទស្សនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទមុននេះប្រិមត្តទើបនឹងបានទស្សនារួចមកហើយនៅរបៀបធ្វើជីកំប៉ុស្តទឹកដែលណែនាំដោយផ្ទាល់ពីសំណាក់អ្នកជំនាញផ្នែកកសិកម្មរបស់យើងហើយនៅក្នុងនោះដែរយើងឃើញថាអ្នកជំនាញផ្នែកកសិកម្មរបស់យើងលោកបានណែនាំអំពីរបៀបប្រមូលនៅវត្ថុធាតុដើមនិងបច្ចេកទេសនៃការផលិតជីកំប៉ុស្តទឹកហើយសង្ឃឹមនឹងជឿជាក់ថាប្រិមត្តទាំងអស់គ្នានឹងដកស្រង់យកនូវចំណុចល្អៗពីក្នុងវីដេអូមិញមិញនេះយកទៅអនុវត្តបាននៅតាមគេហដ្ឋានរៀងរៀងខ្លួនសម្រាប់ពេលនេះកម្មវិធីកសិករវៃឆ្លាតនៃទូរទស្សន៍អនឡាញផ្កាឈូកសន្មតថាចប់តែប៉ុណ្ណេះយើងនឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតអំពីការណែនាំធ្វើជីកំប៉ុស្តផ្សេងៗទៀត
សម្រាប់ពេលនេះទូលព្រះបង្គំខ្ញុំករណាខ្ញុំបាទប៉ែនពូលីនរួមទាំងក្រុមការងារទាំងអស់គ្នាសូមអរព្រះគុណនិងសូមអរគុណ។